រដ្ឋសភាក្រុងនឹងបើកកិច្ចប្រជុំពេញអង្គរបស់ខ្លួននៅថ្ងៃប្រហស្សប្តាហ៍នេះដើម្បីរកការជជែកពិភាក្សាអនុម័តលើសេចក្តីព្រាងច្បាប់ពីរពាក់ព័ន្ធនឹងការបង្កើតក្រសួងអធិការកិច្ចនិងរដ្ឋលេខាធិការដ្ឋានកិច្ចការប្រឹក្សា ក្រសួងអធិការកិច្ចគឺជាអតីតក្រសួងទំនាក់ទំនងប្រសិទ្ធភាពនិងរដ្ឋសភាចំណែករដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនគឺរដ្ឋលេខាធិការដ្ឋានបង្កើតលើកដំបូងសម្រាប់ការដោះស្រាយកិច្ចព្រំដែនរវាងប្រទេសដែលជាប់នឹងកម្ពុជារួមមានវៀតណាមឡាវនិងថៃ មន្ត្រីរដ្ឋសភាបានថ្លែងនៅថ្ងៃទី14កញ្ញាខាងមុខនេះរដ្ឋសភានឹងបើកកិច្ចប្រជុំពេញអង្គរបស់ខ្លួនក្រោមអធិបតេយ្យភាពសម្តេចមហារដ្ឋសភាធិបតីខុនសូដារីដើម្បីរកការអនុម័តជាចុងក្រោយលើសេចក្តីព្រាងច្បាប់បង្កើតក្រសួងអធិការកិច្ចនិងរដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនបន្ទាប់ពីកិច្ចព្រាងច្បាប់ទាំងពីរត្រូវគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាបានពិនិត្យនិងឯកភាពលើការសិក្សារបស់គណៈកម្មការជំនាញរដ្ឋ
ដោយសារតែការអនុម័តលើគម្រោងចំណាយថវិការបស់រដ្ឋសភាឆ្នាំ 2024 ដាក់បញ្ចូលទៅក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដាក់បញ្ចូលទៅគម្រោងថវិកាជាតិក្នុងសេចក្តីព្រាងច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ 2024ផងដែរ